នេះខ្ញុំបានមកផាយគ្រឿងសមុទ្រទៀតហើយបងប្អូនហើយក៏ចង់ពេលពងតាគេរើសក្តាមដែរបងប្អូនអរគ្នាហើយថ្ងៃហ្នឹងដែរគឺខ្ញុំបានទិញត្រីដ៏ធំមួយក៏បានយកមកធ្វើម្ហូបអញ្ចឹងណាឥឡូវយើងទៅមើលទាំងអស់គ្នាថាត្រីហ្នឹងត្រីអីគេឥឡូវនេះគឺខ្ញុំបានមកដល់កន្លែងហ្នឹងហើយគេពងតែរើសក្តាមរើសអីចឹងណាបងប្អូនអរគ្នាគឺទូកចូលថ្មីតែម្ដងហើយអញ្ចឹងហើយគឺគាត់ពងតែរើសក្តាមណាដាក់លេខ1លេខ2លេខ3អញ្ចឹងណាមានតាមតូចតាមធំមានក្តាមធាត់ក្តាមស្គមហើយនេះទូកគេទៅចូលបងប្អូនណៃចាគឺកន្លែងហ្នឹងគឺមានទទួលទិញដុំតែម្ដងគឺទទួលលក់ដុំទៀតហ្នឹងបងប្អូនអ្នកគ្នាហើយនេះគឺប្រកាំងគឺស្រស់រស់តែម្ដងប៉ុន្តែតម្លៃក៏វាតាមហ្នឹងដែរហើយនេះគេបងតែចាក់ក្តាមចូលក្នុងឡគេចិញ្ចឹមអញ្ចឹងណាគេប្រោះបងប្អូនហ្នឹងហើយគេប្រោះលក់អញ្ចឹងណាបងប្អូនអ្នកគ្នាគេថ្មីតែម្ដងហើយនេះគឺយើងចាក់អញ្ចឹងហ្មងបើថានៅរើសមួយដាក់ហ្នឹងក៏វាយូរអញ្ចឹងគេចាក់តម្លាក់ទាំងហើយអានេះគឺគេដាក់សំណាញ់អីនៅខាងក្រោមអំបីឲ្យវាណាបងប្អូនហើយនេះគឺម្ចាស់អ្នកលក់បងប្អូនអរគ្នាឥឡូវខ្ញុំដាក់លេខទូរស័ព្ទនៅលើហ្នឹងស្រួលបងប្អូនតាក់ទងខ្លួនឯងហើយសួរទីតាំងទីអីអញ្ចឹងណាបើឲ្យមានបងប្អូនជាច្រើនដែលខ្ញុំបានផុសក្នុងវីដេអូមុនក៏សួររកលេខអ្នកលក់ណាហើយរកលេខអ្នកលក់អញ្ចឹងហើយខ្ញុំអត់ដែរបានដាក់អីឥឡូវវគ្គហ្នឹងគឺខ្ញុំដាក់លេខទូរស័ព្ទឲ្យបងប្អូនស្រួលតាក់ទងតែម្ដងហើយថ្ងៃហ្នឹងដែរគឺខ្ញុំបានមកទិញត្រីរបស់គាត់អញ្ចឹងណាត្រីមកទៅទិញត្រីឆ្ពងប៉ុន្តែអត់បានត្រីឆ្ពងទេបងប្អូនអរគ្នាគឺបានត្រីតុកែវិញហើយបងដែលបានមកលេងហ្នឹងក៏គាត់ឲ្យមកទិញគ្រឿងសមុទ្រយកទៅផ្ញើបងប្អូនគាត់ទៅវិញអញ្ចឹងណាបងប្អូនអរគ្នាហើយនេះគឺក្តាមដែលគាត់ស្ងោររួចបងប្អូនអរគ្នាគឺហាលសម្ដិលវាពួកអត់មានថ្ងៃយើងហាលសម្ដិលវាតិចអាហ្នឹងសម្រាប់ក្តាមចូលរោងចក្រអញ្ចឹងណាបងប្អូនញ៉ាំសូវដឹងដែរពួកគាត់ប្រាប់តាមហ្នឹងយើងប្រាប់តាមហ្នឹងដែរហើយនេះគឺងាវផុកបងប្អូនអរគ្នាចាគឺគេដាក់ប្រោះដូចគ្នាប្រោះឲ្យដល់គេមកទិញយើងលក់ឲ្យគេអញ្ចឹងហើយនេះក៏ខ្ញុំបានមកទិញត្រីតុកែគាត់ពងចាប់ឲ្យចាហើយឥឡូវនេះក៏បានចេញមកហើយបងប្អូនក៏បានទិញបន្លែយកមកធ្វើដូចជាចំហុយធ្វើស៊ុបអញ្ចឹងណាបងប្អូនអរគ្នាហើយនេះគឺត្រីតុកែដែលយើងបានទិញណាគឺមួយហ្នឹងគឺ1គីឡូ9ខាំបងប្អូនចាគឺធំមែនតែនហ្មងហើយសាច់របស់វាក៏ឆ្ងាញ់ជាងគេដែរប៉ុន្តែអត់មានច្រើនទេយូរគឺមានម្ដងមាន1មាន2អញ្ចឹងណាពួកអាធំហ្នឹងគឺអត់ងាយរកបានអញ្ចឹងណាបងប្អូនតែបើត្រីឆ្ពងអីវគ្គហ្នឹងគឺគាត់អស់ហើយចឹងហើយក៏យើងទិញត្រីតកែតែម្ដងទៅហើយមើលបងប្អូនអរគ្នាគឺប្រព័ន្ធណានៃតែម្ដងនេះ1គីឡូ4ខាំណាបងប្អូនចាគឺធំមែនតែនមកឲ្យសាច់មកវាឆ្ងាញ់ណាចាឆ្ងាញ់ជាងត្រីជប៉ុងទៀតឥឡូវខ្ញុំក៏បានយកមកធ្វើសកាវាហើយអាត្រីនេះដែរគឺបរះវាថាត្រីធំអញ្ចឹងវាបរះខ្លាំងវាមានកម្លាំងខ្លាំងបង្រាស់អញ្ចឹងណាបងប្អូនហើយខ្ញុំពងតែស្កាវាស្កាគឺវាបង្រាស់រហូតហ្មងយើងវាថាធ្វើឲ្យវាតៃសាឲ្យប៉ុន្តែវាអត់ទាន់អស់អញ្ចឹងណាឥឡូវក៏មើលពងធ្វើបងប្អូនឲ្យបង្រាស់ខ្លាច់មុតដៃអីអញ្ចឹងណាឥឡូវក៏ធ្វើហើយយើងក៏មកជ្រៀកវាថាយើងយកប្រឡាក់គ្រឿងប្រឡាក់អីឲ្យវាចូលសាច់ចូលជាតិអញ្ចឹងណាបងប្អូនឥឡូវក៏បានប្រលះវាហ្នឹងហើយត្រីនេះដែរគឺយើងធ្វើស៊ុបក៏បានយើងធ្វើអីក៏បានដែរបងប្អូនគឺឆ្ងាញ់មែនទែនហ្មងហើយសាច់វាឡើងតាន់ហ្មងបងប្អូនដល់គ្នាហើយឥឡូវក៏យើងមកធ្វើជាមួយនឹងគ្រឿងក្រៅរបស់យើងមាននេះគឺខ្ញីហើយនេះគឺប្រហិតដែលខ្ញុំបានទិញមុនហ្នឹងគឺយើងមកដាក់ធ្វើវាថាធ្វើស៊ុបហូបអញ្ចឹងណាបងប្អូនហើយថ្ងៃហ្នឹងដែរគឺខ្ញុំអត់បានធ្វើទេគឺគ្រូសាខ្ញុំជាអ្នកចេញស្នាដៃដែរថ្ងៃហ្នឹងចាហើយឥឡូវក៏គាត់មកប្រឡាក់គ្រឿងអំបិលប៊ីចេងស្ករអញ្ចឹងណាបងប្អូនដើម្បីឲ្យវាចូលជាតិជាមួយគ្នាចំណែកត្រីនេះដែរគឺយើងងាស់វាតែ15នាទីអីហ្នឹងគឺបានហូបហើយគឺលឿនខ្លឹកមែនទែនបងប្អូនគឺអត់ពិបាកអីហើយត្រីហ្នឹងគឺអត់មានក្លិនឆ្អាបក្លិនអីពិបាកវាអត់សូវមានក្លិនឆ្អាបមិនមែនថាអត់មានទេគឺវាអត់សូវមានក្លិនឆ្អាបអីឲ្យយើងពិបាកធ្វើវាហ្នឹងហើយត្រីនេះដែរគឺយើងអាចហូបឆៅបានដែរបងប្អូនហើយនេះគឺខ្ញុំបានទិញមកពីកន្លែងគាត់ដែរអានេះគឺមឹកម៉ែតណាបងប្អូនដល់គ្នាគឺអាហ្នឹងគឺរៀងតូចល្មមទេវាអត់ធំអាធំហ្មងគឺវា1 កន្លះគីឡូអីអានេះគឺតែមឹកតែ6ឯងគឺ1គីឡូហើយក៏យើងមកធ្វើអីហូបជុំដែលថាបងប្អូនគាត់មកលេងអញ្ចឹងណាមិត្តភ័ក្តិមកលេងហ្នឹងបងប្អូនអរគ្នាបើថាហូបតែ2នាក់អីគឺអត់អស់ទេបងប្អូនហើយគឺច្រើនខ្លាំងណាច្រើនមើលតែអ្នកកពតហើយនេះបន្លែរបស់ខ្ញុំបានទៅបេះមកធ្វើស៊ុបបងប្អូនចាមានសាឡាត់ហើយមានស្ពៃតឿព្រោះអីវារៀងយប់ដែរយើងអត់បានទៅរកបន្លែអីច្រើនទេទៅតែមកកន្លែងហ្នឹងក៏បេះមកតែប៉ុណ្្នឹងតែម្ដងពួកយើងមានទិញគេ
ខ្លាយខ្លាអញ្ចឹងណាហើយនេះគឺទឹកត្រីចាឥឡូវយើងក៏ដល់ម៉ោងហូបអីជុំគ្នាក្តៅហុយជាក់អញ្ចឹងណាបងប្អូនហើយនេះគឺស៊ុបរបស់យើងគឺបានឆ្អិនរួចរាល់ហើយក៏បានដាក់ប្រហិតដាក់បន្លែអីអញ្ចឹងណាចាហើយសាច់ត្រីនេះដែរគឺអត់មានធំក្លិនឆ្អាបអីពិបាកធ្វើឯងបងប្អូនវាងាយស្រួលធ្វើហើយរសជាតិវាក៏ឆ្ងាញ់ទៀតហើយតម្លៃគឺរៀងអែមដែរហ្នឹងណាហើយនេះគឺគ្រូសាខ្ញុំក៏បានដុសមកចាហើយខ្លាញ់ពោះនឹងសត្វតែខ្លាញ់គួរឲ្យឆ្ងាញ់មែនតើយើងដាក់ជាមួយនឹងទឹកត្រីបុកមកដាក់ជាមួយនឹងបាយម្ដុំមកហើយមិនបាច់មើលបេក្រនខាងក្រោយណាបងប្អូនចាមើលតែមុខអ្នកហូបបានហើយចាមើលតែមុខក៏គឺដឹងថាឆ្ងាញ់ហើយក៏ដាក់ជាក់អីខ្លះអញ្ចឹងណាពួកអីវារៀងមេឃភ្លៀងមេឃអីចឹងយើងដាក់ស៊ុបក្តៅអញ្ចឹងគឺដិតតែអេមហ្មងហើយថ្ងៃហ្នឹងដែរគឺអត់មានច្រើននេះមានប៉ុណ្ណឹងហើយបើមានការបកស្រាយត្រង់ណាមិនសមរម្យបងប្អូនអរគ្នាអភ័យទោសឲ្យផងហើយថ្ងៃហ្នឹងដែរគឺមានប៉ុណ្ណឹងជួបគ្នាក្នុងវីដេអូក្រោយបាយបាយ